ហើយនេះផងដែរបានចាប់ផ្ដើមជាមួយនឹងអ្នកទាំង5កំពុងតែធ្វើការអាំងមន់ហើយត្រើមមន់គ្នាចឹងទៅប៉ុន្តែមិនបាច់ខ្វល់អំពីការអាំងមន់និងការត្រើមគ្នារបស់អ្នកទាំង3ទាំង4ហ្នឹងនោះទេយើងមកស្ដាប់ពីការកើតរបស់លបងឆាងអានរបស់យើងវិញបច្ចុប្បន្ន Invincible Domain របស់គេមាន74ម៉ែត្រហើយវាពិតជាតូចខ្លាំងមែនទែនបើប្រៀបធៀបជាមួយនឹងភ្នំទាំង100000នោះហើយមិនបាច់តន់លើអំពីភ្នំទាំង100000ទេសូម្បីតែភ្នំ Faisian ហ្នឹងក៏វាតូចជាងភ្នំ Faisian ទៅទៀតហើយរឿងដែលសំខាន់បំផុតនៅពេលនេះគឺជាការស្វែងរកបន្ទោសមរភូមិរកបន្ទោសមរភូមិឲ្យបានកាន់តែច្រើនដើម្បីពង្រីក Invincible Domain របស់គេមិនត្រឹមតែ Invincible Domain របស់គេនោះទេប៉ុន្តែក៏ត្រូវ upgrade system បន្ថែមទៀតផងដែរដើម្បីឲ្យវាឡើងទៅកាន់ version 3.0ហើយប្រសិនបើគេចង់ទទួលបានបន្ទប់សមរភូមិកាន់តែច្រើននិងកាន់តែលឿននោះវិធីសាស្ត្រគឺមាន2ទី1ប្រើប្រាស់នៅរាងកាយអមតៈរបស់គេទី2ប្រើប្រាស់នៅដាវអមតៈប៉ុន្តែមិនបាច់យ៉ាងអំពីរាងកាយអមតៈនោះទេមិនត្រឹមតែ Demon និងខ្មោចមិនអាចគ្រប់គ្រងបាននោះទេសូម្បីតែប៉ាវឲ្យជាមួយនឹង Demon King ទាំង3មើលទៅក៏មិនអាចគ្រប់គ្រងរាងកាយរបស់ពួកគេបានដោយខ្លួនឯងផងអញ្ចឹងហើយគំនិតដែលប្រើប្រាស់រាងកាយអមតៈគឺអត់អាចឡើយដូច្នេះជម្រើសតែមួយគាត់គឺជាការប្រើប្រាស់នៅដាវអមតៈបន្តមកក៏បានបង្ខំឲ្យដាវអមតៈបញ្ចេញនៅដង្ហើមរបស់វាដង្ហើមនៅកំណប់ត្រប់អមតៈរបស់ឯងហ្នឹងតែតែទៅកាន់ Demon ជាមួយនឹង Monster មកកាន់ឯងមកគេដឹងថា Demon ខ្មោចជាមួយនឹង Monster ហ្នឹងងាយប្រតិកម្មជាមួយនឹងដង្ហើមរបស់កំណប់ត្រប់អមតៈខ្លាំងមែនទែនដូច្នេះហើយនៅពេលដែលពួកវារកឃើញពួកវាច្បាស់ជាមកទីកន្លែងនេះដើម្បីចាប់យកនៅកំណប់ត្រប់អមតៈនៅក្នុងពេលតែមួយជាមិនខានហើយនៅពេលនោះហេហេហេបន្ទោសមរភូមិគឺមកដល់មុខមកទ្វេតែម្ដងហើយគេគាត់ថាគេឆ្លាតណាស់ប៉ុន្តែសកម្មភាពបាយបាយរបស់គេហ្នឹងបានធ្វើឲ្យហុងយីជាមួយនឹង Demon ពួកហ្នឹងចាប់អារម្មណ៍មិនដឹងថាលោកម្ចាស់របស់ខ្លួនបាយបាយអីទេណាសកម្មភាពមើលទៅដូចជាហាងឆ្កងឆ្កងអាហ្នឹងសម្រាប់ Demon ពោះចំណាយអាចារ្យហុងយីរបស់យើងអត់គិតចឹងនោះទេគាត់ថាលោកម្ចាស់ច្បាស់ជាកំពុងតែហាត់សមធ្វើអីមួយហើយហើយបើសួរមកការនាងថាលោកម្ចាស់ធ្វើអីនាងក៏អត់ដឹងដូចគ្នាបន្ទាប់មកសាច់រឿងក៏បានកាត់1ម៉ោង2ម៉ោងហើយក៏4ម៉ោងក្រោយមកនៅតែគ្មានអីកើតឡើងអ្នកទាំង3ទាំង4ហ្នឹងគឺដេកលក់ហើយចំណាយលបងឆាងអានវិញម៉ែហើយរងចាំនៅស្ពឹកមុខទីកន្លែងហ្នឹងរងចាំឡើងមកយកហើយប៉ុន្តែគ្មានអីកើតឡើងសំបាយតែបន្តិចសំបាយតែខ្មោចឬក៏ monster អីហ្នឹងមួយក្បាលក៏គ្មានលេចក្បាលមកដែរនៅទាំង3ទាំង4ហ្នឹងក៏ត្រូវបានភ្ញាក់ដោយសំនៀងរបស់ឆាងអានសំនៀងដ៏ពិរោះរកគេជេរទៅកាន់ដាវអមតៈបន្តមកចាងអានក៏បានរកគិតមើលថាគេបានបង្កើតនៅកំហុសឬក៏បញ្ហានៅកន្លែងណានៅពេលនោះផងដែរឈៀវឈៀនវាក៏បានមកដល់វាក៏បានប្រាប់ទៅកាន់រៀងច្បងខ្ញុំដឹងអំពីបញ្ហាមួយនេះឆាងអានក៏បានឲ្យឈៀវឈៀនហ្នឹងវាប្រាប់មកមានបញ្ហាថងណាវិញឈៀវឈៀនវាបានប្រាប់ថាបញ្ហានោះគឺដោយសារតែចំហារបស់ Demon King និង3នៅក្នុងប្រាសាទមួយនេះហើយមិនបាច់និយាយអំពីចំហានោះទេសំបីតែដង្ហើមរបស់វាហ្នឹង Demon ឬក៏ Monster ផ្សេងទៀតគ្រាន់តែឃើញឬក៏ធំខ្លាំងហ្នឹងក៏រត់ចេញផងដែរហើយកុំថាឡើយ Demon តូចៗសំបីតា Demon ធំធំហ្នឹងក៏ត្រូវគិតបន្តិចផងដែរមុននឹងសម្រេចចិត្តចូលមកកាន់ប្រាសាទមួយនេះឆាងអានបានដឹងអំពីបញ្ហាដែលកើតឡើងហើយអញ្ចឹងគឺមកពីពួកគេហើយលបងលបងហ្នឹងពិតជាអរគុណទៅកាន់ប្រូឈីវជានខ្លាំងមែនទែនបាទលបងក៏វាបានប្រាប់ផងដែរថារាងកាយរបស់វាក្រៅពីលោកម្ចាស់ហ្នឹងគ្មានពីណាដែលវាធ្លាប់បានឃើញហើយខ្លាំងជាងរាងកាយរបស់វានោះទេ Demon តូចៗគឺស្ទើរខ្លាំងមែនទែនអាចារ្យហុងយីក៏បានសារទៅកាន់ប្រូឈីជានផងដែរប៉ុន្តែឆាងអានរបស់យើងវិញនិយាយអញ្ចឹងហើយក៏បានទម្លាក់កម្រិតទៅកាន់អ្នកទាំង3ឲ្យធ្លាក់មកដល់អាណាចក្រចម្រាញ់ឈីយកតែម្ដងពួកគេភ្ញាក់ខ្លាំងមែនទែនពេលធ្លាក់កម្រិតអញ្ចឹងមានអារម្មណ៍ថាខ្សោះខ្សោះហ្មងតែណាឈឺជៀនពេលមានការព្យាបាលផងដែរដែលអាចដោះស្រាយត្រឹមតែផ្លែជាមួយនឹង Demon King ទាំង3ទម្លាក់កម្រិតយកមកតែម្ដងចំណែកលបងឆាងអានវិញដោយសារតែទម្លាក់កម្រិតទៅកាន់ Demon King ទាំង3ហើយដូច្នេះឲ្យដល់វ៉ែនកែឲ្យប្រើប្រាស់ដាវអមតៈដើម្បីបញ្ចេញនៅថារបស់វេដង្ហើមនៃកំណត់ទ្របអមតៈតតែងតែកាន់ Monster Demon ជាមួយនឹងខ្មោចចង់ប្រាប់ថារឿងរបស់លបងពី3នាក់នោះគឺដោះស្រាយហើយឡើយមកនិយាយអំពីរឿងរបស់ពួកយើងវិញម្ដងណាតែពីរនាក់យើងទេធ្វើឲ្យដាវអមតៈហ្នឹងភ័យមកហើយភ័យហើយបញ្ចេញតែទឹកមុខនឹងពេលសំដែងហ្នឹងក៏ធ្វើឲ្យវាខ្លាយរត់គេយកតែម្ដងហើយសួរថាចង់រត់ទៅណាសិលសាច់ឯត្រឡប់មកវិញភ្លាមត្រឡប់មកវិញហើយក៏ចាប់ចងដាវអមតៈចងភ្ជាប់ជាមួយនឹងដើមឈើយកតែម្ដងសួរមើលថាអាចរត់ទៅណាទៀតឥឡូវបញ្ចេញដល់ធម្មពលអមតៈរបស់នាងមកលែអត់ដែរមើលដល់ម៉ោងតតែងតែកាន់ Demon Monster ជាមួយនឹងខ្មោចយាយដាវអមតៈបានបញ្ចេញដល់ដង្ហើមកំណត់ទ្របអមតៈយ៉ាងខ្លាំងបាញ់ឡើងទៅលើជាហេតុដែលធ្វើឲ្យ Monster Demon ពួកគេដឹងថាហ្នឹងហើយគឺជាដាវអមតៈនោះចេះទៅគ្រប់គ្នាគឺដឹងយកតែម្ដងសុទ្ធតែជា Demon។ ពួកវាបាននិយាយថាបើសិនបើពួកវាទទួលបានដដាវអមតៈមួយនេះវាអាចចាត់ការនិងមិនខ្លាចទៅកាន់អ្នកវឹកហាត់ដែលគួររំខានទាំងអស់នោះនោះទេចំណែកនៅទីកន្លែងមួយទៀតវិញពួកវាក៏ទទួលបាននៅដង្ហើមរបស់កំណប់ទ្របអមតៈផងដែរនិងពួកវាទទួលបានអារម្មណ៍ដូចគ្នាដូច្នេះហើយពួកវាត្រូវតែទៅយកកំណប់ទ្របអមតៈអត់អាចរងចាំទេនោះទេហើយហើយបានជាពួកឯងមិនប្រញាប់ឡើងទៅកំណប់ទ្របអមតៈនេះអត់អាចធ្លាក់ចូលទៅក្នុងដៃរបស់ពពួកមនុស្សពពួកអ្នកវឹកហាត់បានឡើយត្រូវតែធ្លាក់ចូលមកកាន់អំបូរ demon របស់ពួកយើងហើយ demon ទាំងអស់បានមកដល់ប្រាសាទអមតៈដែលជាប្រាសាទរបស់លបងឆាងអានរបស់យើងមកឡំពតច្រើនខ្លាំងមែនតើឡើងចំទៅយកតែម្ដង demon ទាំងអស់នេះគឺអាចប្រៀបធៀបជាមួយនឹង demon ដែលមកវាយប្រហារទៅកាន់ប៉របស់គេកាលពីលើកមុនបានប៉ុន្តែនៅលើកនេះគឺវាខុសគ្នាខុសគ្នាមិនទៅដោយសារតែលើកនេះពួកឯងនឹងខ្លាចទៅជីបហើយ demon ដែលត្រូវបានមកឡំពតទៅកាន់ឆាងអានទាំងអស់ត្រូវបានឆាងអានវាយប្រហារត្រឹមតែមួយក្បាច់មួយក្បាច់នោះទេចាត់ការទៅកាន់ពួកគេឡើងខ្ទេចយកតែម្ដងទទួលបានបន្ទុយសមរភូមិយ៉ាងច្រើនឈីវជៀនវាបានឃើញនៅអំណាចរបស់ទួយរបស់យើងហើយពិតជាគួរខ្លាចខ្លាំងមែនតើលើក្រោយវាគួរតែគោរពអោនលំទោនទៅកាន់ទួយរបស់យើងតែដើម្បីស្ដាប់បង្កប់គាត់បានល្អបើមិនដូច្នោះនោះទេច្បាស់ជាខ្ចប់ដូចជាពួកអស់នេះហើយចំណែកអាចារ្យហងយីរបស់យើងវិញនាងបានឲ្យកំពីឬក៏សភៅមួយទៅកាន់លីងអឺសភៅមួយនោះផងដែរគឺជាសភៅដែលមានល្បិច36យ៉ាងអីចឹងណាគ្រាន់តែនិយាយចឹងគ្នាយើងដឹងហើយនាងត្រូវតែរកឱកាសដើម្បីយកវាត្រឡប់មកវិញរីឯការសម្លាប់របស់ឆាងអានវិញការសម្លាប់របស់គេនេះបានធ្វើរហូតដល់រយៈពេលជាច្រើនម៉ោងដែរណាហើយវាបានធ្វើឲ្យឆាងអានរបស់យើងអស់កម្លាំងដូចគ្នាផងដែរប៉ុន្តែយ៉ាងណាមិញគឺបានសម្លាប់ទៅកាន់ Demon ទាំងអស់នេះគឺស្លាប់ខ្ទេចយកតែម្ដងហើយ system ក៏បានលោតប្រាប់ទៅកាន់ឆាងអានដូចគ្នាថាបន្ទុយសមត្ថភាពរបស់គេបច្ចុប្បន្នមានចំនួន3400 Invincible Domain របស់គេមានចំនួន74ម៉ែត្រហើយ Demon ដែលឆាងអានបានសម្លាប់ទាំងអស់ហ្នឹងកម្រិតរបស់វាខ្ពស់ជាងគេគឺស្ថិតនៅក្នុងអាណាចក្រ Snow មាសតែប៉ុណ្ណោះចំពោះឆាងអានវិញគេបានចំណាយកម្លាំងយ៉ាងច្រើនដើម្បីសម្លាប់ទៅកាន់ Monster Demon ប៉ុន្តែលទ្ធផលដែលគេទទួលបានត្រឹមតែទទួលបានពិន្ទុសមរភូមិចំនួន3400តែប៉ុណ្ណោះហើយនៅក្នុងការ upgrade system ឡើងទៅដល់ version 3.0គេត្រូវការ5000ពិន្ទុពិន្ទុនេះគឺអត់គ្រប់គ្រាន់នោះទេចំណែកដាវអមតៈវិញវាពិតជាអស់កម្លាំងខ្លាំងមែនទែនដោយសារតែបញ្ចេញនៅចំហាយរបស់វាច្រើនពេកចំណែកលបងឆាងអានក៏បានគិតផងដែរ Demon Monster ដែលបានតែតែងមកហ្នឹងសុទ្ធតែជាអ្នកដែលស្ថិតនៅក្នុងអាណាចក្រតែបតែប Demon Law លបើតែម្ដងដែលមកចង់ទទួលបាននៅដាវអមតៈមួយនេះហើយគេឆ្ងល់ថា Demon ដែលស្ថិតនៅក្នុងអាណាចក្រព្រលឹងដើមកំណើតហ្នឹងបាត់ក្បាលតណែអស់ទៅហេតុអ្វីបានជាពួកវាអត់មករកចឹងមើលទៅពួកវាកំពុងតែសើមគេតទៅជាមួយនឹងរឿងនេះផងដែរចាំមើលស្ថានភាពនៃការទទួលបាននៅដាវអមតៈមួយនេះដូច្នេះហើយពួកវាច្បាស់ជាមិនងាយស្រួលចេញមកនោះទេបន្តមកឆាងអានក៏បានហៅទៅកាន់ហុងយីធូប៉ាយីជាមួយនឹងបិសាចពោះគេមានកិច្ចការឲ្យទៅកាន់អ្នកទាំងបីនឹងធ្វើអ្នកទាំងបីត្រៀមនឹងទទួលកិច្ចការដែលធ្វើឲ្យរបស់យើងបានដាក់ឲ្យកិច្ចការដែលហានសឹងដាក់ឲ្យអ្នកទាំងបីនោះគឺផ្សព្វផ្សាយអំពីកំណប់ទ្របអមតៈដែលជាដាវអមតៈស្ថិតនៅក្នុងប្រាសាទអមតៈមួយនេះទៅដល់ Demon ដែលស្ថិតនៅក្នុងព្រលឹងដើមកំណើតទាំងអស់នៅក្នុងភ្នំទាំង100000នេះយកតែម្ដងហើយបើសិនបើ Demon ដឹងកាន់តែច្រើនវាកាន់តែល្អដោយសារតែគេចង់ធ្វើកិច្ចការធំមួយហើយឆាងអានក៏បានគាត់ផងដែរនឹងសួរទៅកាន់នៅតំពេតើនៅតំពេហ្នឹងនៅក្នុងចំណោមម្នាក់ណាដែលស្គាល់យន្តចៅច្បាស់ជាងគេបិសាចមួយវាបានប្រាប់ថាដោយសារតែយន្តចៅហ្នឹងគឺជាទីកន្លែងរបស់វាសាបហើយវាគឺជាបាក់ពូថ្លានរបស់វាអញ្ចឹងដូច្នេះហើយយន្តចៅវាច្បាស់ជាស្គាល់ជាងបិសាចហុងយីហើយអញ្ចឹងហើយអារឿងកិច្ចការហ្នឹងច្បាស់ជាត្រូវឲ្យលោកម្ចាស់បញ្ជាមកកាន់គេអញ្ចឹងឯងរីឯហុងយីវិញនឹងក៏បានប្រាប់ថានឹងក៏ស្គាល់យន្តចៅផងដែរប៉ុន្តែចុងក្រោយឆាងអានក៏បានសម្រេចចិត្តថាឲ្យហុងយីជាមួយនឹងធូប៉ាយីទៅផ្សព្វផ្សាយអំពីដំណឹងរបស់កំណត់ទ្របអមតៈចំណែកឯបិសាចពួកវិញឲ្យទៅកាន់យន្តចៅដើម្បីស្វែងរកនៅមនុស្សរបស់បអាយុវែងបអាយុវែងហ្នឹងគឺជាបដែលបរិចំណាបានយកទៅឲ្យរបស់យើងទៅនឹងឯងកែគ្នាយើងបានផ្លេចហើយបើជលជាស្វែងរកអំពីមនុស្សដែលមកពីបអាយុវែងហើយក៏ត្រូវស្វែងរកមនុស្សម្នាក់ដែលមានឈ្មោះថាហ្វាំងឈីយុនផងដែរដែលគាត់គឺជាមេបអាយុវែងនឹងយកតែម្ដងហើយបើសិនបើទទួលបាននៅតំណែងរបស់គាត់ត្រូវតែបញ្ជូនមកវិញភ្លាមភ្លាមហើយបើសិនបើមានការវាយប្រហារឬក៏គ្រោះថ្នាក់អីបង្កទៅកាន់គាត់ត្រូវតែការពារគាត់ទោះជាចំណាយវាយគ្រប់យ៉ាងក៏ដោយហើយឆាងអានក៏បានផ្ដល់ថែមក្របដែលស្ថិតនៅក្នុងកម្រិត Leisure ឲ្យទៅកាន់អ្នកទាំងបីផងដែរបន្ទាប់ពីកិច្ចការបញ្ចប់ទាំងស្រុងក៏មានរបស់របរផ្សេងទៀតឲ្យទៅកាន់អ្នកទាំងបី ដូចគ្នានៅក្នុងនាមគេជាម្ចាស់របស់អ្នកទាំង3ហ្នឹងដូច្នេះហើយច្បាស់ជាមិនអាក្រក់ទៅកាន់អ្នកទាំង3នោះទេអ្នកទាំង3ក៏ទទួលបញ្ជាធានាថាមិនធ្វើឲ្យជួយរបស់យើងហ្នឹងខកបំណងនោះទេនិយាយចប់ហើយក៏ទៅយកតែម្ដងមកសប្តាហ៍ក្រោយមកយើងបានឃើញថាមនុស្សពីរនាក់កំពុងតែហោះទៅម្នាក់មានឈ្មោះថាលេងឆេងសានចំណែកឯម្នាក់ទៀតមានឈ្មោះថាលេងហៃលេងជេងសានគាត់គឺជាមេបកដាវ9ចំណែកឯលេងហៃគាត់គឺជាព្រឹទ្ធាចារ្យកំពូលនៃបកដាវ9លេងហើយគាត់បាននិយាយថានៅចំពោះមុខរបស់យើងហ្នឹងគឺជាភ្នំហ្វៃសៀនហើយហើយឈីវឈៀនធូវាបាននិយាយថាប្រាសាទបាយបាក់នោះគឺជាប្រាសាទដែលប៉ាវអកំពុងតែស្ថិតនៅវាគួរតែជាកំពូលភ្នំដែលស្ថិតនៅក្នុងចំពោះមុខយើងនឹងឯងរីឯលីងឈីងសានវិញគាត់ក៏បាននិយាយផងដែរអបកាឈីវឈៀនហ្នឹងវាបាននិយាយថាកំណប់ទ្របអមតៈហ្នឹងគឺស្ថិតនៅក្នុងដៃរបស់ប៉ាវរបស់គេហើយបានយ៉ាងពីរឿងនេះវាពិតជាមិនអាចទៅរួចនោះទេហើយពួកគេក៏បាននិយាយគ្នាបន្តទៀតផងដែរថាអមតភាពបានចោះមកកាន់អាណាចក្រខាងក្រោមដើម្បីមកយកនៅកំណត់ទ្របអមតៈហើយចំពោះកំណត់ទ្របអមតៈអត់អាចឲ្យវាប៉ះពាល់អីឬក៏មានការពាក់ព័ន្ធអីជាមួយនឹងបាក់ដាវទាំង9របស់ពួកយើងឡើយបើមិនដូច្នោះនោះទេវាច្បាស់ជានាំមកនៅសេចក្តីវិន័យមកកាន់បាក់របស់គេជាជាមិនខានដូច្នេះហើយពួកយើងត្រូវតែយកប៉ាវអឺត្រឡប់ទៅកាន់បាក់ដាវទាំង9របស់ពួកយើងវិញឲ្យបានឆាប់ទៅតាមអ្វីដែលពួកយើងអាចធ្វើទៅបាននៅក្នុង Invincible Domain របស់តួឯករបស់យើងក៏ដូចជានៅក្នុងប្រាសាទបែកបាក់ដែលពួកគេបាននិយាយហ្នឹងហានសឹងកំពុងតែអង្គុយលេងយ៉ាដេកលេងក៏បានចាប់អារម្មណ៍ជាមួយនឹងអ្នកដែលស្ថិតនៅក្នុងអាណាចក្រព្រលឹងដើមកំណើតដែលទៅតែឡើងកម្រិតថ្មីពួកគេបានចូលមកដល់ហើយប៉ុន្តែចំពោះឈៀវឈៀនវិញវាមានអារម្មណ៍ថាចំហាយមួយនេះអូរ៉ារបស់ពួកគេហ្នឹងវាពិតជាស្តៀងខ្លាំងមែនទែនកើតចោលកើតឡើងក៏ដឹងថានោះគឺជាលីវឈីងសានជាមួយនឹងលីវហៃពួកវាបានមកដល់ទីកន្លែងនេះហាត់បានជាពួកវាមកដល់ទីកន្លែងនេះហើយជីវឈៀនវាអត់អាចឲ្យឆ្កែពីអ្នកហ្នឹងគឺរកឃើញវាបាននោះទេបើមិនអញ្ចឹងនោះទេច្បាស់ជាខ្ចប់ជាជាមិនខានដូច្នេះហើយត្រូវតែលាក់ខ្លួនឲ្យបានឆាប់ស្រីគេអ្នកដែលស្ថិតនៅក្នុងអាណាចក្រព្រលឹងដើមកំណើតចូលចិត្តជេរគ្នាហៅឆ្កែយ៉ាងហ្មងណោះនៅពេលដែលលេងឈីងសានជាមួយនឹងលេងហើយពួកគេបានមកដល់ទួយរបស់យើងក៏បានដឹងថានៅទៅគឺជាអ្នកវ៉ាក់ហាត់ហើយក៏សួរទៅកាន់អ្នកទាំងពីរមកទីកន្លែងនេះដើម្បីទទួលយកនៅកំណប់ទ្របអមតៈមែនប៉ាបបានឃើញតកាន់នៅទៅពេលហើយក៏បានស្រាយហៅថាប៉ាយកតែម្ដងប៉ាលោកតាហើយអ្វីបានជានៅទៅពេលនៅទីកន្លែងនេះឆាងអានបន្ទាប់ពីលឺហើយក៏ដឹងថានៅទៅពេលគឺជាប៉ានិងតារបស់ប៉ារបស់យើងដូច្នេះបន្ទោសមរភូមិដែលគេក្រងនឹងបានឡើយណាឥឡូវវាបានខ្ចាត់ខ្ចាយបាត់ទៅវិញមកទៅហើយពិតជាសិតខ្លាំងមែនតើចំណែកលេឈីងសានដែលជាឪពុករបស់ប៉ាក៏សួរទៅកាន់ប៉ាហាត់អ្វីបានជានាងធ្វើឲ្យនៅទីកន្លែងនេះត្រឡប់ទៅកាន់ប៉ាដាតាំង9វិញជាមួយនឹងគាត់ប៉ុន្តែប៉ាវអើគឺសេណូហើយនាងចង់ដើរតាមគ្រូរបស់នាងអត់មើលស្ថានភាពអីចាយចង់នៅទីកន្លែងនេះបង្កបញ្ហាមែនប៉ុន្តែចាំតិចតើនាងបាននិយាយថាពីណាគ្រូអាណាគឺជាគ្រូរបស់នាងអាចសម្រាមមួយណាវិញមើលបង្ហាញគាត់មើលអាមួយណាហ៊ានយកកូនស្រីរបស់គាត់ធ្វើជាសិស្សហ្នឹងប៉ុន្តែអាកូនឆាងអានរបស់យើងក៏បានចង្អុលមុខខ្លួនឯងផងដែរឃើញចឹងហើយឆ្អល់យកតែម្ដងស្ដីថាទៅកាន់ទួយប៉របស់យើងប៉ុន្តែប៉ាអពិតជាភ័យខ្លាំងមែនតើពេលសម្ដីបែបនេះអត់អាចនិយាយដាក់ទៅកាន់លោកគ្រូបាននោះទេចឹងហើយសំបីតានាងហ្នឹងក៏មិនអាចខត់បានផងដែរដោយសារតែលោកគ្រូរបស់នាងពិតជាខ្លាំងមែនតើអាចសម្លាប់ទៅកាន់អ្នកដែលស្ថិតនៅក្នុងអាណាចក្រឡើងដើមកំណើតត្រឹមតែម្ដាយតែប៉ុណ្ណោះដូច្នេះហើយកុំនិយាយបែបហ្នឹងដាក់ទៅកាន់គ្រូរបស់នាងអីអាពេលសម្ដីទី1ប៉ាវបានកើតចំណាយពេលសម្ដីទី2ប៉ាវក៏និយាយប្រាប់ទៅកាន់ឪពុករបស់ខ្លួនថាអត់អាចជួយទៅកាន់ឪពុករបស់ខ្លួននោះទេបើសិនបើគាត់ហ៊ានតែនិយាយបែបហ្នឹងដាក់ទៅកាន់លោកគ្រូរបស់នាងឪពុករបស់ប៉ាវហ្នឹងខ្ពើមគាត់ជឿនោះទេថាអាចសម្លាប់ទៅកាន់អ្នកដែលស្ថិតនៅក្នុងអាណាចក្រឡើងដើមកំណើតត្រឹមតែម្ដាយនោះមកការតែភ្លៀងសំបីថាកោក៏វាអាចធ្វើបានដែរចឹងហើយរត់បានជាមិននិយាយថាសម្លាប់ទៅកាន់អ្នកដែលស្ថិតនៅក្នុងអាណាចក្រឡើងដើមកំណើតត្រឹមតែមកទៅហើមតែម្ដងទៅកំណត់ល្អតាអញ្ចឹងចាំលើកក្រោយចាំសាកតែម្ដងទៅចឹងលាវជីងសានគាត់ឮពាក្យសម្រិតរបស់ទួយរបស់យើងហើយគាត់មិនដែលឃើញថាអាណាក្លាហានដូចជាទួយរបស់យើងចឹងទេចឹងចាំគាត់បរៀនមេរៀនឲ្យទៅកាន់ឆាងអានបន្តិចទៅចោះឲ្យឆាងអានហ្នឹងស្គាល់ថាមេឃហ្នឹងខ្ពស់ប៉ុណ្ណាប៉ុន្តែរៀបនឹងវេបហាទៅកាន់ឆាងអានក៏មានការលេចចេញមករបស់ Demon ទាំងពីរធូប៉ាយីជាមួយនឹងអាចារ្យហុងយីក៏បានគោរពទៅកាន់ទួយរបស់យើងចំណែកឯលេងជីងសានវិញបន្ទាប់ពីឃើញ Demon ឃើញនឹងពេលហ្នឹងហើយភ្ញាក់ខ្លាំងមែនទេហើយបានជា Demon ឃើញនឹងពេលហ្នឹងបង្ហាញខ្លួននៅទីកន្លែងនេះអំណាចធម៌របស់ Demon ធម្មតាវាខ្លាំងស្រាប់ទៅហើយប៉ុន្តែនេះគឺជា Demon ឃើញឥឡូវពួកគេមើលទៅមកទីកន្លែងនេះដើម្បីតែកំណប់ទ្របអមតៈហើយ។ គាត់បានគិតបន្ត Demon ឃើញដែលស្ថិតនៅក្នុងចំពោះមុខរបស់គេហ្នឹងគឺស្ថិតនៅក្នុងកម្រិតមួយលើសពីគេមកលបាលហើយណោះហើយបើសិនបើមានការប្រយុទ្ធគ្នាមែនគាត់ខ្លាចថាគាត់អាចយកឈ្នះទៅកាន់អ្នកទាំងពីរបាននោះទេហើយភ្នំទាំង100000មួយនេះវាពិតជាទីកន្លែងដែលអ្នកនឹងខ្លាលាក់ខ្លួនពិតប្រាកដមែនហើយវាពិតជាគ្រោះថ្នាក់ខ្លាំងមែនតើអឺ Demon Go អត់ចេះនិយាយច្រើននោះទេចេះតែមកមួយម៉ាត់តែប៉ុណ្ណោះរីឯអ្នកនិយាយវិញគឺជាហុងយីសួរទៅកាន់អ្នកទាំងពីរមកទីកន្លែងនេះដើម្បីយកនៅកំណត់ទ្រព្យអមតៈមែនលីងជីងសានគាត់បាននិយាយថានៅពេលហ្នឹងគឺឈប់សិននិយាយគ្នាសិនហើយគាត់បានគិតថាទីកន្លែងនេះវាពិតជាគ្រោះថ្នាក់ខ្លាំងមែនដែរដូច្នេះហើយត្រូវតែយកប៉ាវអត់ត្រឡប់ទៅកាន់ប៉ាក់របស់គេវិញឲ្យបានឆាប់ទៅតាមអ្វីដែលគេអាចធ្វើទៅបានហើយបន្តមកគាត់ក៏បានណែនាំខ្លួនរបស់គាត់ថាគាត់មានឈ្មោះថាលីងជីងសានគឺជាមេប៉ាក់របស់ប៉ាក់ដាវ9ហើយនេះគឺជាលីងហៃគឺជាព្រឹទ្ធាចារ្យកំពូលនៃប៉ាក់ដាវ9របស់គាត់ពួកយើងមកទីកន្លែងនេះដើម្បីស្វែងរកមនុស្សម្នាក់ហើយចំណាយលីងហៃគាត់បានប្រាប់ថាគាត់មិនមកទីកន្លែងនេះដើម្បីស្វែងរកនៅកំណត់ទ្រព្យអមតៈស្អីនោះទេលីងជីងសានគាត់បានគិតថា Demon គឺគ្មានហេតុផលនោះទេពួកវាមិនដែលនិយាយអំពីហេតុផលឡើយៗហើយមិនបាច់ចាំបាច់និយាយអំពី Demon King ដែលមានធម៌ពលបែបនេះនោះទេពួកវារឹតតែអត់និយាយហេតុផលទៅទៀតដូច្នេះហើយវាគ្មានបញ្ហានោះទេបើសិនបើក្មេងប្រុសម្នាក់នោះស្លាប់នៅក្នុងដៃរបស់ Demon King នោះប៉ុន្តែចំពោះប៉ារបស់គេវិញគាត់មិនអាចឲ្យនាងជួបនៅបញ្ហាបាននោះទេប៉ុន្តែចំពោះប៉ាវិញនាងក៏បានរត់មកណែនាំទៅកាន់អ្នកទាំងពីរបងសៃហងយីនេះគឺជាឪពុករបស់ខ្ញុំចំណែកនេះគឺជាតារបស់ខ្ញុំពួកគេមិនជាមនុស្សក្រក់ឯនោះទេហើយវាច្បាស់ជាមានរឿងយល់ច្រឡំមួយកើតឡើងជាមិនខានវាគ្រាន់តែជាការយល់ច្រឡំឡើយអាចារ្យហងយីក៏បាននិយាយថាអស់ចាប់តាំងពីកញ្ញាប៉ាអមានតែអ្នកនងជាមួយនឹងមនុស្សទាំងពីរនេះហើយចឹងហើយសុំតោមករេលីងជាងសានដែលជាពលរបស់ប៉ារបស់យើងវិញពិតជាមានការភ្ញាក់ផ្អើលខ្លាំងមែនតើឆ្ងល់ពេញខួរក្បាលតែម្ដងចំណែកតួឯករបស់យើងក៏មកដល់រឿងរបស់គេអ្វីៗដែលគេបានប្រាប់ប្រកាន់ហងយីហ្នឹងតើវាដោះស្រាយបានហើយអស់ហើយមែនហងយីនាងក៏បានប្រាប់ទៅកាន់ឆាងអានថាអ្វីៗដែលគេបានប្រើទៅកាន់នាងហ្នឹងនាងគឺបានធ្វើរួចរាល់អស់ហើយចំណែកឯលេងឆេងសានវិញក៏រត់តែភ្ញាក់ហើយនៅពេលដែលឃើញថាហងយីរបស់យើងហៅទៅកាន់ទួយរបស់យើងថាលោកម្ចាស់បែបនេះមិនត្រឹមតែលោកម្ចាស់នោះទេសូម្បីតែប៉ាអក៏ហៅថាកញ្ញាផងដែរសួរទៅកាន់លេងហៃថាគាត់ស្ថិតនៅក្នុងកម្មភ័ណ្ឌមែនហ្នឹងអមចំពោះការហៅលេងហៃបែបនេះមិនដឹងថាគឺជាឪពុកម្ការរបស់គាត់ឬក៏អត់ទេបាទចំណែកប៉ាវិញក៏បានព្យាយាមដាស់ទៅកាន់ឪពុករបស់ខ្លួនកុំឲ្យភ្ញាក់ចឹងទៀតបើមិនចឹងនោះទេច្បាស់ជាស្លាប់ជាមិនខានរីឯលីងហៃវិញគាត់បានគិតថា Demon King ទាំងពីរហ្នឹងគឺជា Demon King ដ៏អស្ចារ្យហើយពួកគេទាំងពីរបានហៅទៅកាន់មនុស្សធម្មតាម្នាក់ថាជាលោកម្ចាស់របស់ពួកគេហើយបរមម្នាក់នេះខ្ញុំពិតជាអត់អាចឃើញនៅកម្រិតវឹកហាត់របស់គាត់បាននោះទេហើយគាត់ពិតជាអាចកំបាំងខ្លាំងមែនទែនតើអាចអត់គាត់គឺជា God ម្នាក់ដោយឡែកចំពោះលបងឆាងអានរបស់យើងវិញកំពុងតែគិតអំពីបដាតាំង9ប៉ាអប៉ារបស់ប៉ាអខ្ញុំឆ្ងល់ថាតើមានមនុស្សដែលមានអំណាចធម៌ពលប្រមាណណានៅទីកន្លែងនោះហើយបន្តមកក៏និយាយបែបលក្ខណៈថាសួរទៅកាន់ប៉ាអចឹងទៅជាមួយនឹងអ្នកទាំងពីរទៀតតើកំពុងតែនិយាយពីអីហ្នឹងប៉ាអក៏បានប្រាប់ថាអត់អីទេលោកគ្រូឪពុករបស់ខ្ញុំបាននិយាយថា Hello ទៅកាន់លោកគ្រូតែប៉ុណ្ណោះហើយប៉ាអត់ចង់ឲ្យឪពុករបស់នាងគឺនិយាយអីបន្តទៀតនោះទេចំណែកលីងហើយវិញគាត់បាននិយាយថាសុំគ្រប់តែការរៀមច្បងដល់អកបាំងដោយសារតែមេប៉ារបស់ពួកយើងហ្នឹងគឺគ្រាន់តែចង់ការពារទៅកាន់កូនខ្សែរបស់គាត់ខ្លាំងហួសហេតុពេកតែប៉ុណ្ណោះដូច្នេះហើយអត់បានគោរពអត់លំទោនឲ្យទៅកាន់រៀងច្បងឲ្យបានដិតដល់សង្ឃឹមថារៀងច្បងហ្នឹងគឺមិនប្រកាន់ទៅไปឲ្យទៅកាន់មេប៉ារបស់គេនោះទេលេងឆេងសានចំណែកទៅឯរបស់យើងក៏បានប្រាប់ថាវាមិនអីនោះទេវាមិនអីនោះទេពួកយើងគឺជាគ្រួសារលើពេលសម្ដែងរបស់ទួយរបស់យើងលេងឆេងសានកាន់តែភ្ញាក់បន្ថែមទេប៉ុន្តែលេងឲ្យគាត់បាននិយាយថាថ្ងៃនេះពួកយើងមកទីកន្លែងនេះដើម្បីយកប៉ាវឲ្យត្រឡប់ទៅវិញសង្ឃឹមថារៀងច្បងឲ្យនាងត្រឡប់ទៅវិញជាមួយនឹងពួកយើងដោយសារតែពួកយើងចង់ឲ្យនាងល្អសង្ឃឹមថារៀងច្បងគឺយល់ផងហើយក៏មិនចង់ឲ្យទួយផលរបស់យើងប្រឈមមកកាន់ពួកគេផងដែរប៉ុន្តែប៉ាវអក៏ចូលមកកាក់ពេលសម្ដែងរបស់លីងហើយបាននិយាយថាហេតុអ្វីទៅប៉ាតាខ្ញុំមិនចង់ត្រឡប់ទៅវិញនោះទេខ្ញុំចង់ដើរតាមលោកគ្រូរបស់ខ្ញុំចំណែកទួយផលរបស់យើងក៏បានប្រាប់ថាចាប់តាំងពីអ្នកទៅពេលហ្នឹងគឺមានតំណងជាមួយនឹងប៉ាវអទៅហើយនោះដូច្នេះហើយបើសិនបើប៉ាវអមានឆន្ទៈនៅក្នុងការត្រឡប់ទៅវិញដូច្នេះខ្ញុំក៏អត់បង្ខំនាងឲ្យស្នាក់នៅទីកន្លែងនេះផងដែរប៉ុន្តែបើសិនបើប៉ាវអត់ចង់ត្រឡប់ទៅវិញនោះទេអ្នកទៅពេលក៏មិនអាចបង្ខំនាងបានដូចគ្នាលេងហើយគាត់បាននិយាយថារៀមច្បងខ្ញុំដឹងថារៀមច្បងគឺជាម្ចាស់របស់ Demon King នឹងពេលនេះហើយរៀមច្បងក៏មានធម៌ពលដ៏កំពូលផងដែរប៉ុន្តែអមតភាពដែលមកពីអាណាចក្រខាងលើគាត់បានចង់មកកាន់អាណាចក្រខាងក្រោមដើម្បីមកចាប់យកនៅកំណប់ទ្រព្យអមតៈហើយយ៉ាងណាក៏ដោយក៏ដឹងថារៀមច្បងគឺមែននៅកម្លាំងខ្លាំងប៉ុន្តែតារៀមច្បងអាចប្រយុទ្ធជាមួយនឹងអមតភាពដែលមកពីអាណាចក្រខាងលើបានណត់វាប្រសើរជាងបើសិនបើឲ្យប៉ាវឲ្យត្រឡប់ទៅវិញចេញខាងក្រៅកុំឲ្យពាក់ព័ន្ធជាមួយនឹងចំនួនមួយនេះជា ជៀសវាងអំពីគ្រោះថ្នាក់ប៉ះពាល់ដល់អាយុជីវិតរបស់នាងចំណែកល្បងឆាងអានវិញស្អីគេអមតៈភ័ក្រមកពីអាណាចក្រខាងលើចុះមកកាន់អាណាចក្រខាងក្រោមមែនហើយលេងហើយគាត់បាននិយាយបន្តទៀតថាបុព្វបុរសរបស់បាក់ចង់ខ្មោចគាត់បានចុះមកដល់ឆាបឆាបនេះហើយហើយបាក់ចង់ខ្មោចក៏ដឹកនាំនៅកូនសិស្សបាក់របស់ពួកគេមកចាប់យកនៅកំណត់ទ្រព្យអមតៈផងដែរជាពិសេសបាក់ចង់ខ្មោចពួកគេមានជំនួយអំពីអមតៈភាពដូច្នេះហើយពួកយើងគឺគ្មានឱកាសនោះទេគ្មានឱកាសនោះទេនៅក្នុងការយកឈ្នះនៅក្នុងសង្គ្រាមមួយនេះចំណែកឯឈើជិនវិញវាពិតជារេរ៉េខ្លាំងមែនទែនបន្ទាប់ពីលើថាបុព្វបុរសរបស់វាគឺចិត្តមកដល់បែបនេះវានឹងអាចចាក់ចេញនៅទីកន្លែងនេះបានឆាបឆាបដូចគ្នាផងដែរចំណែកលេងឈិនសានគាត់បាននិយាយថាឈើជិនធូវាគឺជាមេប៉ារបស់ប៉ាចាំងខ្មោចអាកូនហ្នឹងបុគ្គលិកលក្ខណៈរបស់វាអាក្រក់ព្រៃសាយខូខើខ្លាំងមែនទែនជាពិសេសពកាលល្បិចកលបើសិនបើប្រឈមមុខជាមួយនឹងគាត់លោកត្រូវតែប្រុងប្រយ័ត្នផងដែរលីងហើយគាត់ក៏បានបន្តពេលសម្ដែងអំពីលេងឈិនសានអមតាភាពគឺមិនអាចយកឈ្នះបាននោះទេដូច្នេះហើយជាការប្រសើរនៅក្នុងការបោះបង់នៅកំណត់ទ្រព្យអមតៈឲ្យទៅកាន់អបឈៀវឈានធូនឹងទៅកុំយកជីវិតរបស់ខ្លួនឯងទៅបោះបង់ចោលក៏ដោយសារតែភាពលោភលន់ឲ្យសោះចំណែកអបឈៀវឈានវិញដំបងថាចង់បង្ហាញខ្លួនតែបន្តដោយសារនៅតែពេលគឺបង្កើតខ້ອຍមកកាន់ខ្លួនឯងបែងអាណាលែងធ្វើបាបគ្នាអញ្ចឹងតែចាស់និយាយអីដែលមិនសមហេតុផលចឹងហ្មងពេលសម្ដេចនិយាយចេញមកគឺធ្វើបាបក្មេងតូចយកតែម្ដងមកទូបែបប្រាប់ទូឲ្យប្រាប់របស់យើងថាខ្លួននឹងអត់មានគោលបំណងចង់បានដាវអមតៈអីនោះទេដូច្នេះហើយកុំស្ដាប់តែកាន់តែឆ្កែពីនោះដែលចេះតែនិយាយបកាច់បខុយមកកាន់គេហើយវាក៏បានសាយខ្លាំងខ្លាំងបន្តថាជីវិតរបស់អញនេះណាកើតមកខ្លាចទៅជាឆ្កែបំរើរបស់រៀមច្បងទោះជាស្លាប់ក៏ខ្លាចទៅជាឆ្កែបំរើរបស់រៀមច្បងផងដែរគ្មានកំណត់ណាទៅលើកំណត់ទ្រព្យរបស់រៀមច្បងនោះទេកុំនិយាយឡើយអំពីដាវអមតៈនោះហើយក៏បំណងតែមួយក៏នៅក្នុងជីវិតរបស់អញគឺជាមនុស្សរបស់រៀមច្បងស្លាប់ទៅជាមនុស្សរបស់រៀមច្បងរស់ក៏ជាមនុស្សរបស់រៀមច្បងផងដែរអ្នកទាំងពេលបន្តពីខាបាក់ឈៀវឈូបែបនេះហើយកាំងខ្លាំងមែនទែនឈៀវឈៀនធូហើយវាក៏ជាមនុស្សដែលស្ថិតនៅក្នុងអាណាចក្របលឹងដើមកំណើតផងដែរនៅពេលនេះបែរជាចង់រស់បែបហ្នឹងទៅវិញចង់រស់ខ្លាំងយកតែមែនទែនប៉ុន្តែយ៉ាងណាមិញមើលតែកាន់ទួយផលរបស់យើងលីងឈីងសានគាត់បានគិតថាតើទួយផលរបស់យើងនឹងអាចប្រយុទ្ធជាមួយនឹងអមតៈភេទបានអត់ហើយជាពិសេសគាត់ក៏បាននិយាយបន្ថែមថាពួកយើងនឹងគឺជាគ្រួសារតែមួយទៀតផង OK ភ័ក្រនេះគឺសូមបញ្ចប់តែធំនឹងសិនទៅអំភ័ក្រនេះរាងសន្តានាគ្នាច្រើនទេប៉ុន្តែភ័ក្រក្រោយចាប់ផ្ដើមវាយគ្នាវិញហើយហើយមួយទៀតដោយសារតែខ្ញុំឥឡូវមិនដឹងថាល្មិចទេចូលចិត្តរះខ្លាំងមែនតើខ្ញុំចូលចិត្តនិយាយមកទៅហើមមកទៅហើមអស់ចប់កន្លែងដែលគេនិយាយគ្នានឹងតែម្ដងអញ្ចឹងហើយបើសិនបើមានចំណុចខុសឆ្គងអធិស្ឋានឲ្យមកកាន់ខ្ញុំផងជាស្រ័យមែនតែនថែមរងព្រោះអីខ្ញុំដឹងច្បាស់ថាពេលដែលខ្ញុំនិយាយរះទៅតែម្ដងចឹងទៅវាច្បាស់ជាបង្កើតនៅកំហុសឬក៏និយាយអត់សមហេតុផលអីចឹងណាOK មែនតែប៉ុណ្ណឹងនោះតែចាំជួបគ្នាស្អែកបន្តទៀតប៉ុន្តែស្អែកមើលទៅដូចជារឿងប្រូម៉ៃបើមិនចឹងនោះទេមែនតែឆែនហានសាំងរបស់យើងប៉ុន្តែគាត់ថាស្អែកនឹងចេញរឿងប្រូម៉ៃច្រើនជាងដោយសារតែផែទី92 chapter ទី92របស់គេនឹងចេញឡើងប្រហែលថ្ងៃហើយហើយវីដេអូដែលខ្ញុំថតធ្វើគឺធ្វើពី chapter ទី91ដល់92នឹងឯងបានពី chapter ល្មមធ្វើយកតែម្ដងពួកឯគ្នាយើងចាំរឿងនឹងរៀងយូរដែរហើយប៉ុន្តែចំពោះឈុតឆាអីដូចអត់សូវមែនជាតិចូលឬក៏តំណងតំណងអីប្រហែលនោះទេប៉ុន្តែវាអាចមកល្មមទទួលយកបានបើសិនមកគ្នាយើងចង់ចង់ក្រុម VPI អាចតទៅមកកាន់ខ្ញុំដល់ផ្ទាល់បានតាមរយៈលេខទូរស័ព្ទក៏បានតាមរយៈ username ក៏បានឬក៏ចុច link នៅក្នុង comment នៅក្នុង description ឬក៏ link តាម community ដែលខ្ញុំបានផុសគ្នាយើងរាល់ដងហ្នឹងអាចឆែករកមើលបាន។